រដ្ឋបាលខេត្តពោធិ៍សាត់បានបើកកិច្ចប្រជុំស្តីពីការចាត់តាំងរៀបចំពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបានសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋគម្រប់ខួប7ឆ្នាំនិងពិធីបុណ្យអុំទូកប្រពៃណីជាតិខ្មែរក្រោមអធិបតីភាពលោកគិតសុផាអភិបាលរងខេត្តតំណាងឯកឧត្តមអៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីលោកនាយករដ្ឋបាលសាលាខេត្តលោកលោកស្រីអភិបាលក្រុងស្រុកលោកលោកស្រីប្រធានអនុប្រធានមន្ទីរជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3នៅសាលប្រជុំសាលាខេត្តនាថ្ងៃទី9ខែតុលាឆ្នាំ2019លោកខុតឧសភានាយករដ្ឋបាលសាលាខេត្តបានថ្លែងថាយោងតាមព្រះចក្រិតលេខនសរកត0805354ចុះថ្ងៃទី5ខែសីហាឆ្នាំ2005ស្ដីពីការកែសម្រួលគណៈកម្មការអចិន្ត្រៃយ៍រៀបចំបុណ្យជាតិអន្តរជាតិទៅជាគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិនិងអនុក្រឹត្យលេខ126អនក្របកចុះថ្ងៃទី4ខែតុលាឆ្នាំ2018ស្ដីពីប្រតិទិនឈប់សម្រាកការងាររបស់មន្ត្រីរាជការនិយោជិតកម្មករប្រចាំឆ្នាំ2019និងសារាចរណែនាំសម្រាប់អនុវត្តជាអចិន្ត្រៃយ៍លេខ09សរណណចុះថ្ងៃទី19ខែមិថុនាឆ្នាំ2003របស់រាជរដ្ឋាភិបាលស្ដីពីការរៀបចំຈັດតាំងព្រះរាជពិធីបុណ្យទ្វារទសមាសបុណ្យប្រពៃណីជាតិប្រពៃណីសាសនាបុណ្យជាតិអន្តរជាតិលោកកិត្តិសុផាអភិបាលរងខេត្តបានថ្លែងថាឆ្នាំនេះរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជារួមជាមួយព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់គ្រប់ក្រសួងរដ្ឋលេខាធិការដ្ឋានស្ថាប័នរាជធានីខេត្តនិងប្រជារាស្ត្រក្នុងទូទាំងប្រទេសនិងប្រពៃពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបរមរតនកោដ្ឋគម្រប់ខួប7ឆ្នាំនៅថ្ងៃទី15ខែតុលាឆ្នាំ2019នាពេលខាងមុខដើម្បីតបស្នងព្រះមហាករុណាធិគុណនិងព្រះមហាធរដ៏ថ្លៃថ្លាឧត្តុង្គឧត្តមវិសេសវិសាលរបស់ព្រះអង្គដែលបានលះបង់ព្រះកាយពលព្រះបញ្ញាញាណក្នុងព្រះរាជសកម្មភាពដើម្បីបុព្វហេតុឯករាជ្យជាតិបូរណភាពទឹកដីផ្សះផ្សាជាតិបង្រួបបង្រួមជាតិនិងអភិវឌ្ឍលើគ្រប់វិស័យលោកបានថ្លែងទៀតថាសូមឲ្យមន្ទីរធម្មការនិងសាសនាណែនាំគ្រប់វត្តអារាមមណ្ឌលវិបស្សនានិងអាស្រមព្រះពុទ្ធសាសនានិងពាហិរិយសាសនារៀបចំពិធីគោរពនិងឧទ្ទិសថ្វាយព្រះរាជកុសលដល់ព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបរមរតនកោដ្ឋទៅតាមប្រពៃណីសាសនានៅថ្ងៃទី15ខែតុលាឆ្នាំ2019ដោយមានវត្តមានព្រះសង្ឃបព្វជិតសិលវន្តសិលវតីឧបាសកឧបាសិកាប្រជារាស្ត្រចូលរួមឲ្យបានច្រើននិងរៀបចំតាំងព្រះបរមឆាយាល័ក្ខព្រះករុណាព្រះបរមរតនកោដ្ឋដោយប្រើព្រះបរមឆាយាល័ក្ខថ្មីព្រមទាំងតបតែងលម្អទង់ជាតិទង់សាសនាទង់ព្រះមហាក្សត្រនិងបដាពាក្យស្លោកលោកថ្លែងបន្តទៀតថាមន្ទីរព័ត៌មានខេត្តពោធិ៍សាត់ចាត់តាំងរៀបចំកម្មវិធីផ្សព្វផ្សាយឲ្យបានទូលំទូលាយតាមវិទ្យុទូរទស្សន៍ជាតិឯកជនអំពីព្រះរាជជីវប្រវត្តិព្រះរាជសកម្មភាពនិងស្នាប្រហោះរបស់ព្រះករុណាព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតចំពោះជាតិសាសនានិងប្រជារាស្ត្រនៅក្នុងឱកាសបុណ្យអុំទូកអកអំបុកនិងសំពះព្រះខែខាងមុខនេះលោកសូមអំពាវនាវនិងបានចេញសេចក្តីជូនដំណឹងរួចហើយរបស់រដ្ឋបាលខេត្តគឺយើងនឹងធ្វើការអុំទូកជ្រើសរើសជើងឯកក្នុងខេត្តពោធិ៍សាត់ដែលប្រព្រឹត្តទៅនៅថ្ងៃទី7និងថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2019ដើម្បីយកទៅប្រកួតនៅថ្នាក់ជាតិដូច្នេះសូមឲ្យគ្រប់មន្ទីរជុំវិញខេត្តក្រុងស្រុកទាំងអស់ត្រូវត្រៀមការរៀបចំទូកនិងកម្លាំងសម្រាប់ការប្រកួតនេះ